អាយបានមើលទូរទស្សន៍ហ្នឹងមើលរាល់ថ្ងៃសោះហ្នឹងហើយមើលមកមើលឈោឲ្យឡើងឈោមើលអស់បងអូននេះឲ្យច្បាស់កន្លែងមកនេះនេះអត់មានអត់មានកុយទេអត់មានកុយទេមើលមកបងកំពុងមើលតែបាត់ចន់នេះចន់នេះបងប្អូនណាណាថ្ងៃនេះនេះមើលមកអត់មានភ្នែកជួយមើលភ្នែកហ្នឹងដាក់មកមាត់អូយតែឥឡូវជួបដំណឹងល្អដល់ថ្មិញអឺដូចជាក្រោមពីលើពីហើយបងប្អូនដល់ថ្មិញហើយគាត់ដល់ថ្មិញហើយអេអត់ទាន់បានញ៉ាំអាហារអីនៅឡើយនៅតែញ៉ាំដោះគោនៅឡើយណាហ្នឹងហើយតែអូនញ៉ាំដោះគោសិនតោះព្រោះអូននៅសុខភាពអូនសុខភាពល្អអេហ្នឹងហើយអូនញ៉ាំដោះគោសិនណាបាញ់ញ៉ាំបបរញ៉ាំអីទេពោះខ្លាចឡើងគីឡូឥឡូវអូនកំពុងឡើងគីឡូផងមើលមុខអូនណាអោយតែបើគ្មានកុយទេហើយអត់ចុកចកេះរួយជើងទេមើលនេះមើលរៀងមើលរៀងពីក្រោយហ៎កុយហ៎កុយហើយឈរយូរខ្ញុំទៅបថោតនឹងតែបត់ឈរប្រហែលជាអឺ20នាទីមុនហ្នឹងហ៎នោះនោះចូលមកបាត់ទៀតហើយចូលមករឿងទៀតហើយណោះអូអូហូសតើរឿងចូលចិត្តណោះនោះចានីចានីហេមចានីចានីដែរចាទីណានីមិនទៅចានីចានីដែរចាហ៎មើលចុចទៅមុខតិចមើលចានីចានីរហូតចាអ្ហ៎នេះកុយចាំមើល ABC song អូយដល់ Apple Apple វិញនេះអូយ៉ាយ៉ាអ៎អេអេអេហ៎មកឡើងឈរទៀតហ៎រួយជើងឲ្យឈរយូរហើយហ្នឹងហើយឈរ20នាទីជាងឯហ្នឹងអាអីខំទៀតទៀតខំមន់ស្ងោទៀតមន់ស្ងោអូចាំបណ្ដឹងចាស់បងប្អូនហ្នឹងហើយជួបគ្នាវីដេអូក្រោយទៀត